ព្រឹត្តិការណ៍សមរិទ្ធិត្រីដ៏អស្ចារ្យដែលព្រះអាទិត្យរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តប្រវេដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិខេត្តសៀមរាបព្រឹត្តិការណ៍សមរិទ្ធិត្រីដ៏អស្ចារ្យដែលព្រះអាទិត្យរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តរៀងរាល់ឆ្នាំព្រឹត្តិការណ៍សមរិទ្ធិត្រីតែងតែកើតមានពីរដងនៅថ្ងៃទី21ដល់23ខែកញ្ញានៅខេត្តសៀមរាបនៅថ្ងៃទី21មីនាឆ្នាំ2024ពេលវេលាដែលអ្នកទេសចរទាំងអស់តែងតែទន្ទឹងរង់ចាំបានមកដល់ទៀតហើយនោះគឺព្រះអាទិត្យនឹងរះឡើងចំកំពូលប្រាសាទកណ្ដាលនៃអង្គរវត្តឬសមរិទ្ធិត្រីដែលនឹងកើតឡើងនៅថ្ងៃទី21ខែមីនាឆ្នាំ2024នេះព្រឹត្តិការណ៍ដ៏មហោចារ្យនៅអង្គរវត្តនេះតែងតែបានទាក់ទាញចំណាប់អារម្មណ៍របស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនរាប់ពាន់នាក់ដែលចង់ឃើញហេតុការណ៍និងចង់ផ្ដិតយករូបភាពនេះទុកជាអនុស្សាវរីយ៍អ្នកស្រាវជ្រាវបានហៅព្រឹត្តិការណ៍នេះថាសមរិទ្ធិដែលមានសរសេរលើសិលាចារឹកបុរាណថាវិសុវៈគឺជាពេលដែលយប់និងថ្ងៃមានរយៈពេលស្មើគ្នាភ្ញៀវទេសចរជាតិនិងអន្តរជាតិបានចូលមកទស្សនាព្រឹត្តិការណ៍សមរិទ្ធិនៅថ្ងៃទី21ខែមីនាឆ្នាំ2024យ៉ាងច្រើនកុះករសូមបញ្ជាក់ដែរថាជារៀងរាល់ឆ្នាំព្រឹត្តិការណ៍សមរិទ្ធិតែងតែកើតមានពីរដងគឺនៅរដូវប្រាំងកើតនៅខែមីនានិងសមរិទ្ធិរដូវវស្សាកើតនៅខែកញ្ញាប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ